ແແງແມ່ແຄມຣາໄສມົນបានឡើងອົກຍາ 7K ឡើងເຄື່ອງพลิກ Parol ໃຫ້បែរជាស្រែកឲ្យអ្នកຄວមត្រូលជួយជ្រៀងបងប្អូនជួយទីគ្រប់រອບអានពែពន់ជាមួយនឹងອົກຍາແຄມຣາໄສມົນໃນເພດຕະໄມຕະໄມນີ້ໂລກបានឡើងជ្រຽງໃນເລືອឆាកດົນຕີរបស់ທົ່ວຫນຶ່ງໃນក្នុងນີ້ພ້ອງໃດក្រ ாய் ໄປໄດ້ໂລກបានឡើងជាອົກຍາໂລກກໍມັນບໍ່ບ້ອງຈំពោះກາງີສລະປະໄດ້ໂດຍໂລກອົກຍາໂລກນີ້ໂລກອ້າອ່າງທາ វិព្រោះថាអ្វីអ្វីទាំងអស់លោកបានចិញ្ចឹមកពីសិលបៈដូច្នេះសិលបៈគឺជាគោលដៅដ៏ចម្បងរបស់โลกសិលបៈគឺជាគោលដៅដែលលោកបានទិព្វចំហើយសិលបៈនេះហើយដែលលោកស្រឡាញ់តាំងតែពីក្មេងមករហូតមកទល់នឹងពេលនេះទោះបីជាថ្ងៃមុខលោកខ្លាចទៅជាអ្វីក៏ដោយក៏លោកបានអះអាងថាលោកមិនត្រូវបោះបង់ចោលចំពោះការងារសិលបៈរបស់លោកឡើយប៉ុន្តែមកទល់នឹងពេលបច្ចុប្បន្ន ដោយអ្វីដែលលោកអុកញ៉ាខាំរ៉ាសរិមុនមានប្រសាសន៍ម៉ែនលោកខ្ល้ายទៅជាអុកញ៉ាហើយប៉ុន្តែលោកមិនច ॉल ការងារសិល្បៈរបស់លោកនោះទេលោកនៅតែទទួលជ្រៀងនៅតាមឆាកតន្ត្រីមួយចំនួនប៉ុន្តែបានតម្លៃខ្លួនរបស់លោកវិញមកយើងនិយាយទៅប្រហែលជាកប់សេរីហើយនៅពេលបច្ចុប្បន្ននេះពីព្រោះថាលោកមានងារជាអុកញ៉ាហើយមិនត្រឹមតែប៉ុណ្ណោះលោកជាតារាចម្រៀងល្បីប្រចាំប្រទេសថែមទៀតផង ដែលនៅពេលបច្ចុប្បន្នមាននរណាម្នាក់អាចប្រជែងជាមួយនឹងលោកបានលហើយក្រៅតែពីអុកញ៉ាព្រាបសវត្តនោះដូចណកកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតលោកអុកញ៉ាកាមេរ៉ាស្រីមុន ជាតារាចម្រៀងលំដាប់ជួរមុខនៅក្នុងប្រទេសនៅក្នុងផលិតកម្មរាស្មីហងមានដែលពេលនេះលោកទទួលបានករំងងាយជាអកញ្ញានៅក្នុងថ្ងៃទី11ខែកុម្ភៈឆ្នាំ2022ប៉ុន្តែរយៈពេលជាង7ខែមកងាវាសនារបស់លោកអកញ្ញានេះនៅក្នុងទីផ្សារចម្រៀងដូចជាស្ងាត់និងដូចទៅនឹងអកញ្ញាព្រៀបសវត្តដែរគឺគ្មានល្បីខ្លាំងដូចពីមុនឡើយអវ័យដែលគួរអាចចាប់អារម្មណ៍ជាងនេះលោកខេមមុនថៃនិងលោក សុវ័នលែងផ្សើមានបទចម្រៀងផ្ទុះលឺបੰដាញកម្មវិធីចម្រៀងធំធំទៀតហើយទាំងការឡាយនិងការចាប់ផ្ដើមការងារចម្រៀងអេរ៉ាឆណលសងការទៅចរានជាងឆ្នាំមុនមុនគណៈដែរតារាចម្រៀងកូន៣ស្រីមុនវិញចរានតែបង្ហាញរូបភាពថតបែបម៉ូដែលជាងនឹងចេញនៅបទថ្មីដែលគួរឲ្យចាប់អារម្មណ៍ជាងមុនដែលអ្នកជំនាញខ្លះថា ເພື່ອប្រែប្រួលទីផ្សារចម្រៀងរបលលោកខេមមន្តไทยនៅពេលនេះក្រោយពេលដែលមានការបែកគ្លាយដែលលោកថែជឿង6បតស៊ីថ្លៃជាង10000ដុល្លារទៅពើធ្វើឲ្យកម្មវិធីធំធំមួយចំនួនបានមើលរំលងចំពោះតារាចម្រៀងរូបនេះឲ្យដាក់នឹងតារាចម្រៀងផ្សេងចំនួនវិញប៉ុន្តែ ឬក្នុងពេលបច្ចុប្បន្នបន្តពីចောင်းមន្ទុបន្តឲ្យការរំច្រៀងដោយផ្ដោតទៅលើមុខចំនួននិងតារាចម្រៀងលោកក៏មិនសូវខាងបែបនេះដូចពីមុនដែរយ៉ាងណាគេក៏ជឿថាលោកខេមមន្តៃនៅតែមានឱកាសចែងបတ်ចម្រៀងល្បីៗឡើងវិញបានដែរវិព្រោះថាអ្នកនៅពីក្រោយខ្នងអាជីពតារាចម្រៀងល្បីរបស់លោកសពថ្ងៃគឺជាបងប្រុសរបស់លោកឈ្មោះកាមេរ៉ាភិរមកាមេរ៉ាភិរុន ដែលស្ទើរតែ90%លោកគឺជាអ្នកនិពន្ធចម្រៀងឲ្យសរិមុននិងច្រៀងក៏ប៉ុន្តែអំឡុងពេលដែលអាជីពចម្រៀងរបស់លោកខេមមន្តថៃស្ងប់ស្ងាត់បន្តធ្លាប់មាននៅក្នុងអាជីពលោកដល់ដូចពេលមុនមុនយ៉ាងណាមិញក៏ស្រាប់តែនៅពេលថ្មីថ្មីនេះ មានការបែកធ្លាយវីដេអូមួយដែលមានប្រវែង21វិនាទីដែលបានបង្ហោះលើបណ្ដាញសង្គម TikTok ដោយនៅពេលនោះឃើញលោកឧកញ៉ាខាំរ៉ាស្រីមុនប្រាំងឡើងលយកប់សេរីដោយច្រៀងបទអនុសាសវរីបាត់ដំបងតែផ្ដាំក្បាលដំបងខុសបែជា ਲੋ កភ្លេចបារោលទៅវិញលោកស៊ិនសិលាអ្នកដឹកនាំការប្រគំនន្ត្រីនៅក្នុងទូរទស្សន៍ Ctn បានលើកឡើងថា កាអរណ័យបលាងាជាអុកញ៉ាហើយគួតែបញ្ចប់អាជីពសិល្បៈដើម្បីងាយស្រួលឲគេដាក់ឈ្មោះពីព្រោះថាតាឡាងាជាអុកញ៉ាហើយមិនដឹងថាដាក់ឈ្មោះយ៉ាងម៉េចឲ្យសមដូចចំណោបរមៀននេះមានប្រណាំងដើម្បីត ту បបានដល់ប្រជាមានិតថ្មីៗបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា